ខ្ញុំនឹងលែងលះគ្នាខ្ញុំធ្លាប់លែងលះជាមួយប្រពន្ធទី1របស់ខ្ញុំយើងដល់នេះខ្ញុំធ្លាប់សន្យាជាមួយកូនរបស់ខ្ញុំថាមិនយកអ្នកគេទីទេពុរហេតខ្លាចគេធ្វើបាបកូនរបស់ខ្ញុំតានិយុទ្ធតែពេលនេះខ្ញុំទូចចិត្តតែខ្ញុំធ្វើបំបានដែលមិនដល់ហើយគេវាយធ្វើបាបកូនរបស់ខ្ញុំទៅនិយុទ្ធទេអង្គខ្ញុំសន្តានអបងខ្ញុំខំបងផ្ដល់កែខ្ញុំមិនដឹងណាឧស្សាហ៍មកលេងជាមួយកូនកូននៅជាមួយប៉ាណាកូនណាអត់ទេតែកូនចង់នៅជាមួយម៉ាក់កូននៅជាមួយប៉ាសុខសប្បាយជាងនៅជាមួយម៉ាក់ចាំម៉ាក់រលួយបានច្រើនចាំម៉ាក់យកកូនទៅនៅជាមួយកូននៅជាមួយប៉ាត្រូវស្ដាប់បង្គាប់ប៉ាណាមើលថែកូនផងណាមិនអីបងដឹងហើយហើយក៏អូនមិនបាច់បារម្ភដែរឥឡូវនេះបងរកមនុស្សល្អម្នាក់ដែលមើលថែកូនហើយនឹងគ្រូសាបានអញ្ចឹងខ្ញុំទៅសិនហើយកូនត្រូវធ្វើជាក្មេងល្អណាស់ទេណាកូនត្រូវស្ដាប់បង្គាប់ប៉ានឹងនៅចាម៉ាក នេះអនិតប្រពន្ធបងទៅវិញហ្នឹងមែននេះហ្នឹងហើយធីរីទៅវិញហើយចុះសិនញុំអីហ្នឹងបែនេះមីងខ្លាចជាម៉ាក់របស់ក្មួយហីអញ្ចឹងក្មួយកុំខ្លាចមីងអីណាមីងស្រឡាញ់ក្មួយដូចកូនប្រកាអញ្ចឹងមកឲ្យមីងសំអាតតិចមើលកូនណាកុំខ្លាចមីងឯងមីងចិត្តល្អទេស្រឡាញ់កូនដូចកូនមកកើតអញ្ចឹងគឺមិនចាញ់ម៉ាក់របស់កូនទេណាតែតើឲ្យមីងតិចទៅណាក្មួយប្រាប់មីងបានណាមីងឯងក្មួយបានគ្រប់យ៉ាងមើលធ្វើកំផ្លាច់មីងមើលមីងមិនមែនខ្លាណាមីងគឺជាម៉ាក់របស់កូនណាចាមីងThank you.
កូននេះកំពុងធ្វើអីហ្នឹងប្រាប់ប៉ាមើលកូនកំពុងតែសេសអកំណាប់អូសេសអកំណាប់ទៀតអញ្ចឹងប៉ាមិនមកខានទេណាសេលេងទៀតទៅបងមកវិញហើយឡើងហើយបងមកវិញកូនញ៉ាំទៅដល់កូនមកខាធ្វើទៅណាចាំមកអូនមើលកូនបងហត់អត់មានអីហត់អូនជួយចាត់ការងារបែបនេះណាមួយសេនីនគឺជាក្មេងឆ្លាតកូនស្រឡាញ់ទៀតផងនេះចឹងការងារបងមកគេអោះបងភ្លេចចឹងបានប្រាប់អូនគឺការងាររបស់បងនេះបានឡើងតម្លៃណាគឺអ្នកគូកុំបុគ្គលិកណែអូនណាតាំងពីបងរៀបការជាមួយអូនមកគឺអូននាំសំណាងដល់បងមែនទេចឹងហ៎អូយប្រដៅអូនបកកែមែនអូនណាតោះតើលើទៅបងមានរឿងខ្លះចង់និយាយនឹងអូនបងចង់ធ្វើអីហ្នឹងដាក់អូនចុះនៅមកកូនណាគឺអូនមើលថែកូនបងយូរទួយបងមើលថែម្ដងម៉ាក់ម៉ែមកកូនចាំផ្លូវម៉ាក់ចឹងហ៎ចានេះម៉ាក់បានទាំងកាស្អាតស្អាតកូនច្រើនណាស់ម៉ាក់មកទទួលបាននំមើលខ្លាំងណាស់ម៉ាក់ចឹងល្អហើយកូនត្រូវទៅស្រឡាញ់ម៉ាក់ឲ្យឆាន់ឆាន់ណាឬអត់ចាម៉ាក់ហើយចុះណារបស់បងបងបងគឺមានតែអូនចាំ surprise បងទៅពេលក្រោយមិនអីទេអូនបងនិយាយលេងនេះមិនចាំបាច់ក៏បានដែរឲ្យតែអូនញ៉ាំស្រឡាញ់កូនបងគឺជាកដោសំខាន់សម្រាប់បងហើយអូនណាចាប់ពេញតទៅការងារក្នុងផ្ទះនេះគឺទុកឲ្យអូនហើយការព្រមបណ្ដាលកូននេះក៏ទុកឲ្យអូនដែរចាមិនអីទេអូនបានត្រៀមខ្លួនពេញលេងហើយសម្រាប់ធ្វើជាម៉ាក់របស់គេបងទុកចិត្តណាអញ្ចឹងបើសិនជាកូននេះខូចអីបងនៅអូនជួយព្រមបណ្ដាលផងដើម្បីឲ្យកូននេះដាប់ផ្លូវត្រូវចាអញ្ចឹងពួកយើងទាំងញ៉ាំបាយណាតាកូនតាញ៉ាំបាយម៉ាក់ក៏បានធ្វើម្ហូបឲ្យកូនជួយចិត្តដែរតាម៉ាក់ប៉ាជួយម៉ាក់នេះដល់នេះហៀបបាយហើយហើយតាញ៉ាំបាត់ហើយចុះអូនរៀបបាយហើយតើណាបានរួចទៅមកមិនណាគឺអូនមកពីយកកដោឲ្យបងហ្នឹងក្រោយគេជាឱកាសអីគ្មានឱកាសអីគឺអូនគ្រាន់តែចង់ឲ្យបងអញ្ចឹងបងអរគុណច្រើនមកមើលមើលមើលងាប់សិតតែស្នោហ្នឹងអូនបងកែមើលខាងក្នុងមើល
នេះបានន័យថាម៉េចនេះអូនចាំគឺអូនមានកូនណាជិយោកូននេះទីទីកូនមានអូនហើយណាម៉ាក់មានអូនហើយខ្ញុំហើយមែនទេគឺម៉ាក់មានប្អូនហើយសនិនមើលសនិនសប្បាយចិត្តអត់នេះបងពិតជាសប្បាយចិត្តទេសំខាន់នៅក្នុងផ្ទះនេះហ៎អត់មានរឿងអីមិនស្អីខ្លាំងខ្លាំងក៏សនិនណាបងចង់ធ្វើបងប្អូនខ្ញុំបណ្ដៅណែនាំតិចតួចក៏បកកាយជាមួយខ្ញុំកូននេះហេតុអីក៏គាត់ធ្វើអញ្ចឹងអត់ទេប៉ាញ៉ោបានធ្វើអីទេឃើញទេកូនបងចេះកុហកអីខ្ញុំបណ្ដៅណែនាំតិចតួចក៏យំកូនបងឲ្យលេងសំកក់ខ្ញុំឯងខ្ញុំមិនចង់និយាយច្រើនទេកុំឲ្យគេថាខ្ញុំនេះធ្វើបាបកូនចង់អត់មានអ្នកគេថាអីទេអូនអូធ្វើត្រូវហើយបើមិនជីកូននេះខូចណាអូធ្វើអីក៏ធ្វើចោះឲ្យតែកូននេះស្រាប់បង្កប់ណាមួយបងមិនសិននៅផ្ទះផងបងនៅតែយុបយុបពេលថ្ងៃបងត្រូវធ្វើការទៀតអត់មានពេលមកបដាកូនទេនេះសំណាក់ឲ្យបានអូននេះជួយព្រមបដាកូនធ្វើអីទៅទៅឲ្យតែកូនស្រាប់បង្កប់ណាអញ្ចឹងបងទៅធ្វើការសិនហើយកូនលីនតើស្រាប់មកគាត់ម៉ាក់នៅឬអត់គួរឲ្យម៉ាក់ខឹងម៉ាក់ហត់ហើយត្រឹមមើលកូនតូចផងតើមើលកូនផងឬនៅកូនមិនចេះតរោអីហូបខ្លួនឯងឯងចាំមកណែបំរើឯងទៀតម៉ាក់ប្រាប់ថាបែខ្ញុំឃ្លានម៉ាក់ធ្វើអីហូបណែឯងធំមែនណាល្មមចេះរៀនធ្វើអីខ្លួនឯងខ្លះឯងណែបំរើឯងទៀតពេលនេះយើងក៏មានកូនយើងដែរយើងត្រូវមើលថែកូនប្រុសរបស់យើងចំណែកឯងត្រូវតែរៀនធ្វើការងារផ្ទះទាំងអស់នេះតែខ្ញុំមិនចេះធ្វើហងមិនចេះក៏ត្រូវតែធ្វើដែរដាំបាយលាងចានបោកកៅអៅបោះជូតផ្ទះនេះណាចាប់ពីពេលនេះអេត្រូវតែរៀនធ្វើទាំងអស់នេះព្រោះយើងធន់នឹងមើលឯងយូរហើយយល់ទេតើឆៅធ្វើក្មេងនេះក្មេងនេះគាត់តែយើងធ្វើល្អតិចតួចគាត់នៅបានដែរតើចាប់ពីពេលនេះទៅ
ត្រូវតែរៀនការងារពីយើងច្រើនជាងនេះទៀតហើយមិនមិនផ្លែចានអញ្ចឹងគ្រាន់តែចានប៉ុណ្ណឹងក៏ធ្វើឲ្យបាយដែរម៉ាក់ខ្ញុំសុំតោះយើងថាឯងមានមុំនងធ្វើឲ្យយើងខឹងច្រើនជាងម៉ែណាត់ម៉ាក់ខ្ញុំឈឺម៉ាក់ខ្វែងឈួតនេះឯងខឹងដែលយើងប្រើឯងឲ្យរៀបចានប៉ុណ្ណឹងម៉ែនេះមិនជាឯងបកចានឈឺយើងអញ្ចឹងនេះនេះខ្មៃបំផ្លាញខ្ញុំមិនមានចេតនាទេម៉ាក់ខ្ញុំសុំតោះណាម៉ាក់ខ្វែងឈួតបានយើងបំរើឯងបានណៃអ្ហ៎បានថ្ងៃហ្នឹងយើងនឹងបដៅឯងឲ្យរៀងចាម្ដងកុំឲ្យឯងនេះពួកខ្លួនមិនស្ដាប់បង្គាប់ចឹងទៀតម៉ាក់ទៅជាមួយយើងអត់ទេម៉ាក់យកខោជវិញឯងតែវិញយកមកពាក់ភ្លាមកុំឲ្យប៉ាឯងឃើញស្នាមណែសោះប្រយ័ត្នយើងវាយងប់លឺឯងចាំម៉ាក អូនណានេះកូនអត់តន់គេងទេកូនអត់តន់គេងទេអូនយូរហើយកាត់អីបានជាទឹកបុកមិនស្រស់បោះអញ្ចឹងគឺមកពីកូនបងហ្នឹងគេចាប់ដើមធ្វើខ្លួនមិនល្អអីថ្ងៃមិញមិនចង់ធ្វើបាបប្អូនខ្ញុំគ្រាន់តែបដៅណែនាំតិចតួចគេក៏ស្រែកដាក់ខ្ញុំខ្ញុំទ្រាំមិនបានក៏វាយដើម្បីកុំឲ្យក្មេងកាន់តែខូចខ្ញុំសុំតបងផងណាមិនដឹងទេណាអូនមិនចាំបាច់សិនតូនទេគឺអូនធ្វើត្រូវហើយតែជាកូននេះចំណែនប្អូននេះអូនគាត់ដល់ព្រមដល់ណែនាំគ្នាឲ្យធន់ធ្ងន់ទេបងគិតថាអូននេះចង់ឲ្យកូនល្អច្រើនជាងអញ្ចឹងចាប់ពីពេលនេះតទៅបងកុំកាន់ជើងកូនអីណាព្រោះអូនចង់ឲ្យកូននេះខ្លាចជាក្មេងដែលស្ដាប់បង្គាប់អីធ្វើឲ្យធ្វើចោះអរគុណសម្រាប់កុំណាខ្ញុំណាកូនបងនេះចង់ដឹងឯងគ្រប់កូនយើងណាបងចង់ធ្វើកម្មវិធីអីអងអឺបងគិតថាមិនចាំបាច់ទេអូនព្រោះមួយរយៈនេះបងរវល់ច្រើនដែរហើយណាមួយបងខ្លាចវាយហត់ផងឥឡូវចេះចុះយើងបណ្ដាសម្រាប់ទៅបាទThank you.
មិញហើយប៉ាម៉ាក់កូនសុំតាដែរអឺស៊ីមិននេះគឺខូកណ្ដៅប្អូនប៉ានិងម៉ាក់នាំប្អូនដើរលេងបើកូនទៅបានតែគេនៅចាំផ្ទះតែបងថាក្រៃបងថាដាក់ច្បាប់មួយថ្ងៃដើម្បីកំណត់ខ្ញុំនិងកូននៅអីហើយពួកយើងត្រូវទៅផ្ទះប៉ាម៉ាក់ទៀតខ្ញុំចង់យកកូនចង់ទៅឯងព្រោះគេមើលមកខ្ញុំខ្មាស់គេណាមួយកូននេះត្រូវមើលមេរៀនផងពួកយើងទៅយូរខាត់ពេលកូនរៀនអស់ហើយបងតាមអូនណានេះនេះបងយកកូនទៅឡានមុនណាចឹងក៏បានដែរចាំបងយកកូនទៅតតទៅប៉ាមកចាំតតប៉ាតែធ្វើការហើយចុះកូនមានការអីដែរថ្ងៃនេះថ្ងៃកំណត់កូនណាប៉ាកុំតើឯណាប៉ាឈប់ដូចថ្ងៃកំណត់អូនដែរទៅអឺថ្ងៃនេះប្រហែលជាប៉ាឈប់បានទេប៉ារវល់ការងារច្រើនតែកូននៅផ្ទះមានម៉ាក់ហើយតាថ្ងៃនេះប្រហែលជាម៉ាក់មានកដូឲ្យកូនទៀតហ្នឹងនៅមួយម៉ាក់ទៅណាប៉ារវល់ណាស់តែកូនចង់នៅជាមួយប៉ាអត់បានទេកូននៅមួយម៉ាក់ទៅណាប៉ាទៅធ្វើការឯណាកដោរបស់ម៉ាក់ជូនកូនថ្ងៃខួបកំណើតណាម៉ាក់តាខ្ញុំចង់នៅជាមួយម៉ាក់ខ្ញុំចង់ទៅជាមួយម៉ាក់នៅជាមួយប៉ាសិនណាកូនចាំកូនធំម៉ាក់យកកូនទៅនៅជាមួយគ្នាចាំម៉ាក់ឲ្យមើលរូបអូនណាកូនណា
ាអូនណាតូចម៉ាក់ត្រូវមើលថែអូនណាចំណែកកូនកូននៅជាមួយប៉ាសិនហើយណាតាខ្ញុំចង់ទៅជាមួយម៉ាក់ខ្ញុំចង់នៅទីនេះតែមីងកូនសិរិនចូលផ្ទះកូនជូនម៉ាក់ប៉ុណ្្នឹងបានទេចូលផ្ទះសិនណាកូនចាំខ្ញុំលាសិនហើយណាអរគុណច្រើនហើយដែលបានជួយមើលថែកូនរបស់ខ្ញុំបើសិនជាខ្ញុំមានលទ្ធភាពជាងនេះចាំខ្ញុំយកកូនទៅនៅជាមួយគ្នាវិញចាបងទៅចុះឆាប់ចុះផ្ទះចុះផ្ទះជាមួយហ្នឹងយាយចង់ប្រាប់ម៉ែឯងថាយើងវាយឯងមែនទេអត់ទេខ្ញុំទៅជាមួយម៉ាក់ខ្ញុំឆាប់ចុះផ្ទះជាមួយយើងនាងក្មេងមាត់ក្មេងកំរោអត់ទេមិនវាយខ្ញុំខ្ញុំប្រាប់ម៉ាក់ខ្ញុំប្រាប់ម៉ាក់ម៉ាក់ចុះទេឈប់យើងយើងប្រាប់ឈប់យើងលាបខ្ញុំទៅរោម៉ាក់ខ្ញុំខ្ញុំទៅរោម៉ាក់ខ្ញុំគុំសង្ឃឹមឯងត្រូវទៅនៅក្នុងនេះព្រោះឯងបើយើងនេះអស់ការធ្មត់ឯងទៅបានជាយើងវាយឯងមានសាមពេញមកបែបនេះតើខ្ញុំចង់ទៅរោម៉ាក់ខ្ញុំឯងចង់ទៅរោម៉ាក់ឯងប្រាប់ទៅយើងវាយឯងមែនទេឯងចង់យើងចង់ពោះក៏ខ្ញុំខ្លាចហើយមិញក៏វាយខ្ញុំណាបើខ្លាចយើងវាយឯងត្រូវតែស្ដាប់បង្គាប់ឯងត្រូវតែនៅក្នុងនេះហីហាមឲ្យអ្នកណាដឹងថាឯងនៅក្នុងនេះលឿនខ្ញុំចង់ទៅរោប៉ាម៉ាយកប្រាប់តាមបាននេះប៉ាឯងស្អប់ឯងនេះប៉ាឯងចឹងទៅប៉ាឯងនឹងវាយឯងថែមខាននេះអត់ទេប៉ាវាយខ្ញុំទៅប៉ាឯងនឹងវាយឯងនោះប៉ាឯងស្អប់ឯងឯងបាយនៅតែរងទៀតខ្ញុំមិនសម្លាប់ឯងចោលទេឯងចង់មកមែនទេខ្ញុំមិនចង់ស្លាប់ទេខ្ញុំអត់ចង់ស្លាប់ទេបើអញ្ចឹងឯងត្រូវទៅស្តាប់បង្គាប់នៅក្នុងនេះឯងហាមឲ្យអ្នកណាដឹងដាច់ខាតបើមិនអញ្ចឹងទេចុះនឹងឲ្យបាយសម្លាប់ឯងចោលឯងលើចាំមិញខ្ញុំនៅទីនេះល្អហើយចាំយើងប្រាប់ឯងចេញចាំចេញនេះអូនធ្វើមិញកូននេះរត់ទៅរកម៉ាក់គេមិនយ៉ាងអាចទៅរួចទៅសេញនឹងអត់ស្គាល់ផ្ទះម៉ាក់គេផងហ្នឹងគឺមកពីខ្ញុំមិនល្អខ្ញុំមិននឹកស្មានថាកូនខាងខ្ញុំខ្លាំងដល់ម្លឹងខ្ញុំគ្រាន់តែស្ដីបណ្ដាឲ្យគេតិចតួចកូនក៏យកដុំថ្មមកគប់មិននឹងត្រូវក្បាលអូនតែខ្ញុំរងតន នេះសេនីនអាចធ្វើអញ្ចឹងទៅរួចដែរសេនីនពីមុនមែនតែពេលនេះមិនដូចមុននេះគុននេះពិបាកនិយាយគ្នាខ្លាំងគុននេះរឹងរូសពេលខ្លះខ្ញុំវាយតិចតួចកុំឲ្យក្មេងខូចតែគុំមិនស្ដាប់ហើយក៏ស្រែកខ្ញុំទៀតណហើយបើគុនចង់ទៅនៅជាមួយម៉ាក់គេបងឲ្យគេទៅចង់ណាបងកុំរំអីអ
នេះឲ្យបងសុំទោសផងដែរដែលកូននីននេះធ្វើអញ្ចឹងដាក់អូនមិនអីទេក៏ប្រហែលមកពីខ្ញុំគ្មានសមត្ថភាពគ្រប់គ្រាន់ដើម្បីមើលថែគេអញ្ចឹងអូនទៅមើលកូនសិនណាគន់នឹងតរមកគេមែនតែឆែកនឹងទូកាក៏ឃើញកានៅពេញទូហើយសភើកំណត់ហេតុក៏មិនយកទៅមកគេបងខកចូលអត់គឺបងខកចូលអត់អីណាបងកូនគេបានតនេជាមួយម៉ាក់គេចាំពេលណាតនេចាំមានទៅយកមកវិញក៏បានដែរណាតែបងបារម្ភពីកូនអូនក៏បារម្ភខ្លាំងដែរតែមិនអីទេណាបងឥឡូវយើងទៅញ៉ាំបាយសិនណាណាខ្លាចឲ្យអូនភ្ញាក់យើងឆាប់បានញ៉ាំបាយឆាប់បានចូលគេងណាខ្ញុំចង់ចេញទៅរកម៉ាក់ហើយរកប៉ាស្កាន់មកណាឆាប់ហូបបាយនឹងប៉ាអីមិនខ្វល់ពីអីប៉ាអីមិនហូបបាយទេគឺនឹងវាយថែមទៀតឯងបើយើងដឹងថាឯងចេញយើងនឹងសម្លាប់ឯងហើយមើលក្បត់នេះហើយគឺទុកអាកោមិញមត់គ្មានគំរំដូចឯងនេះឆាប់ហបណាកូនណាមិនបានមកទីនេះទេចុះបើសិនជាកូនអត់មកទីនេះតើកូនតើណាខ្ញុំហ្នឹងទៅសួរបងវិញកូនទៅនៅជាមួយបងបងគួរណាតើមើលថែកូនឲ្យបានល្អខ្ញុំហ្នឹងបានទៅលេងជាមួយកូនមែនហើយកូនប្រាប់ខ្ញុំថាកូនណាចង់មកនៅជាមួយខ្ញុំបងក៏ឃើញស្រាប់ហើយថាខ្ញុំហ្នឹងគ្មានលទ្ធភាពទីចំកូនទេព្រោះប្តីខ្ញុំក្រោយហ្នឹងគ្មានលុយច្រើនដូចជាបងទេខ្ញុំហ្នឹងឲ្យកូនទៅនៅជាមួយបងព្រោះគិតថាកូនមានបញ្ហាអីតែពេលនេះហ្នឹងកូនបាត់បងបាយជាមកសួរខ្ញុំទៅវិញបងគិតថាកូននេះមកទីនេះទើបបងនេះចង់យកសភើនេះយកមកឲ្យអូន
្អច្បាស់ហើយថាកូនមិនបានមកទីនេះនេះបងគិតថាខ្ញុំកុហកបងមែនទេកូនពិតជាមិនបានមកទីនេះមែនឥឡូវខ្ញុំទៅជួយរកកូនជាមួយបងមិនចាំបាច់ចាំបងទៅរកខ្លួនឯងក៏បានដែរបងគិតថាកូនប្រហែលនៅផ្ទះជិតខាងចាំបងទៅសិនណាចាំបាទអូនគឺបងមិនធំបានជួបកូនបងកំពុងព្យាយាមហើយហើយចុះទៅណាអូននាំកូនមកវិញទៅវិញលើអីចឹងប៉ុណ្ណឹងមែនទេណាបាទប៉ុណ្ណឹងចុះរបស់អ្នកសេងហើយប៉ាម៉ាក់ខ្ញុំពីមុនបាត់តណាប៉ាលែងស្លាញ់ខ្ញុំហើយគាត់ស្លាញ់កូនគាត់ថ្មីម៉ាក់ចូលខ្ញុំទៅឈប់ស្លាញ់ខ្ញុំដែរម៉ាក់ចូលខ្ញុំតែងទៅវាយខ្ញុំគាត់នាំខ្ញុំទៅបន្ទប់មួយនោះមានតែកណ្ដុរហើយនឹងកំឡាគាត់ហាមឲ្យខ្ញុំកុំប្រាប់ប៉ាខ្ញុំខ្លាចណាស់ខ្ញុំចង់ទៅនៅជាមួយម៉ាក់ខ្ញុំនៅក្នុងបន្ទប់ដៃវ៉ាន់អញ្ចឹងកូននេះត្រូវគេវាយរហូតកូននេះខ្ញុំមិនណាប៉ាកុំអោយមីងសម្លាប់ខ្ញុំអីចាំខ្ញុំយកកបយកចាក់ទំអាញ់ក៏បានដែរកូននេះអប៉ាសំទោសណាកូនប៉ាណាប៉ាចិត្តស្លាប់កូននោះគឺប៉ារវាយទេណាប៉ាកុំវាយខ្ញុំណាខ្ញុំជឿណាប៉ាប៉ាដឹងប៉ាណាតតាចិត្តវាយកូនកុំយំអីណាកូនណាឲ្យប៉ាសុំទោសប៉ាជិះសុំទោសប៉ាដែរណាប៉ាសុំទោសប៉ាខ្ញុំខ្លាចខ្លាចមានសម្រាប់ខ្ញុំណាប៉ាខ្ញុំជឿណាប៉ាមិនឲ្យនេះប៉ាទីនេះប៉ាកុំសម្លាប់ខ្ញុំណាអត់ទេណាខ្ញុំមិនចង់ស្លាប់ទេប៉ាមិនឲ្យនេះប៉ាទីនេះខ្ញុំខ្លាចណាកូនណាអត់តាមបាត់ទីណាតើតើតោះណាខ្លាចប
luôn. Bà sắm tổ luôn á. Bà sắm tổ. Mình em mình phải cậu này. Gặp bà mà mình. Con chờ. Không ai luôn xâm lập con à ba. Con khát. Bà lại đi. À là ba nữa tìm đi. Cảm biết cậu nè. Chúc dùng nè. Nè, dừng lại cậu nè. Con khát nha ba, con khát. Mất bất. Thưa đã con bóng bạch này. Hãy để cậu anh con bóng. Cứ nhộm. Bóng bóng sắp nhóm sân. Bạn ơi. Cứ bị cực con hào ấy. Dù lì. Còn mít sư ta sắp nắp xuống này. Tôi xa tầng niên. Thì nhập biết mặt chẳng. Cứ bóng. Đã bằng đau anh niệm nè. Vì thử vừa bạp con ở bọc. Chẳng ta. Ba chị con ở bọc nhau. Chết thật biết ai đây về chết về là hôn màu. Cứ đổi xa tầng niêm. Cứ nhung. Cứ nhung con tại. Chẳng bằng đau con ở bọc nó. Bà là bạp nè. Bà là bạp năng ấy. Mơ cho. Sự nắm chắc và tôi là rút bắt họ. Nè. Nơi phán mấy mà thèm tiền. Bà đã bảy đi. Đại thư ba con được bằng cái nhóm đi. Con. Cái nhóm con này khai. Khai thả mô sẽ là anh con muốn chứ con khai. Bà ta sân nhà chúng chụp bỏ bạn đi ra hả? Chúng sân nhà nằm bỏ. Nhưng mình ở nhà nào nè. Mọi thứ bạp cô chung thịt tế. Nhưng mình lấy lạc nè. Nhưng thật lọc lấy lạc chứ mỗi bà bốn tí mới được bỏ nhau. Nhưng thằng này
ញុំធ្លាប់សន្យាជាមួយកូនរបស់ខ្ញុំថាមិនយកអ្នកគេទីទេពុរហេតខ្លាចគេធ្វើបាបកូនរបស់ខ្ញុំតានិយុទ្ធទេតែពេលនេះខ្ញុំទូចចិត្តតែខ្ញុំធ្វើបំបានដែលមិនដល់ឲ្យគេវាយធ្វើបាបកូនរបស់ខ្ញុំទៅនិយុទ្ធទេខ្ញុំសន្តានអបងខ្ញុំកោបងបដកែខ្ញុំម្ដងណាព្រោះតែខ្ញុំស្រឡាញ់បងស្រឡាញ់កូនយ៉ាងពេកតើមកជាខ្ញុំលែងស្រឡាញ់កូនចុងអើខ្ញុំសន្តានអបងមិនសុំទៅហើយចាប់ពីថ្ងៃតទៅខ្ញុំជាអ្នកមើលថែគូរបស់ខ្ញុំដាក់ផ្ទាល់ដៃមិនមើលថែគូទាំងពីររបស់ខ្ញុំខ្ញុំមិនឲ្យគូទាំងពីររបស់ខ្ញុំនេះនៅជាមួយម្ដាយដែលមានចរិតមារយាទសាហាវយងខ្នងសុំបិទតែក្មេងតូចកុំមិននឹងលែងនោះខ្ញុំសុំតបខ្ញុំក៏អើយយើងនៅលេះលះគ្នាខ្ញុំចូលកូនទាំងពីរនេះទៅនៅជាមួយម៉ាក់របស់ខ្ញុំបាក់នេះទៅជាមួយបានណាមិនចុះសម្រុងគ្នាអាចលេងណាស់គ្នាបានតែអ្នកដែលរងគ្រោះបំផុតគឺជាកូនបញ្ហាប្រឈមដ៏ធំបំផុតរបស់កូនគឺពេលដែលម្ដាយចុងឬឪពុកចុងជាមនុស្សគ្មានចិត្តមេត្តា